លោកនិចជនជាទីមេត្រីលោកកៅរ៉េមីដែលជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ឲ្យដឹងថាការទទួលយកអនុសាសន៍ UPO របស់អង្គការសហប្រជាជាតិគឺបានបង្ហាញពីឆន្ទៈរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់សិទ្ធិមនុស្ស រេមីរដ្ឋមន្ត្រីប្រតិភូអ umnichot រដ្ឋមន្ត្រីនឹងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ថាការទទួលអនុសាសន៍ UPR របស់អង្គការសហប្រជាជាតិគឺបានបានបញ្ញពីឆន្ទៈរបស់រដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចនាយហ៊ុនសែនក្នុងការកាព្វកនិងលើកកម្ពស់សិទ្ធិមនុស្សការបញ្ជាក់របស់លោកកៅរេមីបានធ្វើឡើងនៅថ្ងៃទី20ខែតុលាឆ្នាំ2020ក្នុងឱកាសដែលលោកបានអញ្ជើញជាអធិបតីភាពបើកសិក្ខាសាលានៃពីការ សបស្រាយរបាយការណ៍នឹងអនុស្សាវរីយ៍នៃយន្តការពាណិជ្ជជាសកលតាមការកំណត់ UPO ចុំទី3ឆ្នាំ2020ដោយមានការចូលរួមទីលោកស្រីយូសុភីអភិបាលរងខេត្តសៀមរាបនិងលោកកុយសងសមាជិកក្រុមប្រឹក្សាអភិបាលខេត្តសៀមរាបព្រមទាំងមន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធជាង100នាក់នាយសន្តាគមន៍ Empress អង្គរខេត្តសៀមរាបមេត្តមនុស្សកម្ពុជាជុំនេះបានបញ្ជាក់យ៉ាងដូចនេះថាការទៅទូយកអនុស្សាវរីយ៍ UPO នេះគឺបានបញ្ឆា ពីឆន្ទៈរបស់រដ្ឋាភិបាលក្នុងការកាពៀននិងការលើកកម្ពស់សិទ្ធិមនុស្សហើយរដ្ឋាភិបាលចាំបាច់ត្រូវធ្វើការផ្សព្វផ្សាយអនុសាសន៍ UPO នៅក្នុងផ្នែកជាតិនិងផ្នែកក្រៅជាតិដើម្បីឲ្យគ្រប់ក្រសួងមិនទីស្ថាប័នពាក់ព័ន្ធទាំងអស់យកអនុសាសន៍នេះទៅអនុវត្តដើម្បីធ្វើឲ្យប្រសើរឡើងលើវិស័យសិទ្ធិមនុស្សក៏បំពេញពីសិក្ខាសាលានេះគឺដើម្បីផ្សព្វផ្សាយអំពីរបាយការណ៍ UPO និងអនុសាសន៍ UPO ដល់កម្ពុជាទៅទូទាំង បានតាមពីនេះប្រទេសកម្ពុជាបានចូលរំលែកការ UPO នៅថ្ងៃទី30ខែមករាឆ្នាំ2019ដែលមានប្រទេសចំនួន73បានចូលរួមដែលបានផ្ដល់អនុសាសន៍ចំនួន198ដល់ប្រទេសកម្ពុជាបានទទួលយកអនុសាសន៍ចំនួន173និងធ្វើការកាត់សម្គាល់ចំនួន25 លោកថាលោកកៅរេមីដែលជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានលើកឡើងថារបាយការណ៍ UPR គឺជារបាយការណ៍ស្ដីពីស្ថានភាពមនុស្សរបស់រដ្ឋដែលជាសមាជិករបស់អង្គការសហប្រជាជាតិដែលបណ្ដារដ្ឋនីមួយនីមួយត្រូវមានកាតព្វកិច្ចធ្វើរបាយការណ៍ ការពីរបាយការណ៍រយៈពេព4ឬ5ឆ្នាំម្ដងហើយកម្ពុជាបានធ្វើការការពីរបាយការណ៍លើកទី1នៃឆ្នាំ2009លើកទី2នៃឆ្នាំ2014និងលើកទី3នៃឆ្នាំ2019លោកកាយរេមីបានលើកថាក្រោមការដឹកនាំរបស់សម្ដេចឯកឧត្តមហ៊ុនសែនជាប្រមុខរដ្ឋមន្ត្រីនៃកម្ពុជារដ្ឋាភិបាលយកចិត្តទុកដាក់ការពីក៏ដូចជាការលើកស្ទួយសិទ្ធិមនុស្សនិងបានធ្វើឲ្យប្រសើរឡើងនៃស្ថានភាពសិទ្ធិមនុស្សដែលមានការទទួលស្គាល់និងការ វិយដំដែកខ្ពស់ចម្ពោះកម្ពុជាឧទាហរណ៍ដោយជាការទទួលយកកតេកាសសញ្ញានិងអនុសញ្ញាចំនួន9លឺ11ដែលកម្ពុជាដែលប្រទេសកម្ពុជាទទួលយកនិងជាប្រទេសមួយដែលឈានមុខគេនៅក្នុងតំបន់អាស៊ានលោកកៅរេមីបានបញ្តតថាការបើកឲ្យមានការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីឆ្នាំ1992និងវត្តមានអ្នកនាយកាពិសេសរបស់អង្គការសហប្រជាជាតិប្រចាំកម្ពុជា បច្ចុប្បន្នរដ្ឋមកដល់ពេលបច្ចុប្បន្នបានធ្វើឲ្យប្រទេសកម្ពុជាបានខ្លាចជាប្រទេសមួយក្នុងចំណោមប្រទេសជាច្រើនទៀតដែលបានបើកទូលាយលើបញ្ហាសិទ្ធិមនុស្ស ការគោរពកតិកាសញ្ញាអនុសញ្ញាច្បាប់ព្រដ្ឋធម្មនុញ្ញនិងការគោរពច្បាប់នៃនីតិព្រមទាំងសិទ្ធិសេរីភាពគ្រប់បែបយ៉ាងរបស់ប្រជាពលរដ្ឋទន្ទឹមនឹងនេះដែរលោកកៅរ៉េមីបានបញ្ជាក់ថារដ្ឋាភិបាលក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់បានពួតដៃគ្នាគ្រប់សិទ្ធិនិងបានធ្វើឲ្យប្រសើរឡើងចំពោះស្ថានភាពពីសត្វមនុស្សបន្ថែមពីនេះប្រទេសកម្ពុជានឹងមានរបាយការណ៍ជុំទី4នៅក្នុងឆ្នាំ2024ខាងមុខដើម្បីដាក់ជូនអង្គការសហប្រជាជាតិផងដែរ សុំបញ្ជាក់ថានៅក្នុងអង្គសិក្ខាសាលានេះក៏បានលើកឡើងពីប្រធានបတ်ចំនួន3រួមមានប្រធានបတ်ទី1របាយការណ៍ UPO របាយការណ៍ការត្រួតពិនិត្យជាតិស្កតាមការកំណត់ប្រធានបတ်ទី2គឺខ្លឹមសារនៃរបាយការណ៍ UPO និងប្រធានបတ်ទី3គឺការកាពីរបាយការណ៍ UPO នៅអង្គការសហប្រជាជាតិនិងការទទួលយកអនុសាសន៍ចុំទី3